ូមានបងប្អូនមកទីកាយកាន់ស្រោមវិញណាអាយបងប្អូនអើយមានអាយមកទឹកខ្មុំអញ្ចឹងយ៉ាអីយ៉ានេះបច្ចកៃទេបងប្អូននេះសាច់ឡើងម៉ែនដូចសង្ហែអញ្ចឹងប៉ុន្តែមានណាមានកោបបងប្អូនមានកោបប៉ុន្តែសាច់វាដូចសឹកណែនតែសាច់ណែនសង្ហែអញ្ចឹងនេះសាច់សាច់ល្អបងប្អូនអើយនេះអូសាច់គ្មានអីតោះត្រង់ណាទេតែមកទឹកខ្មុំចឹងមកខាងនេះវិញដល់ពេលប្រមូលដល់ពេលប្រមូលផលណាបងប្អូនតែហាយហាយហើយចឹងអត់ពីដើមអីមួយរហូតមួយមួយរហូតដាក់ភ្លុករងហើយអ្វីដែលសំខាន់សាច់វាណែនល្អហើយផ្អែមដូចទឹកខ្មុំឈ្ងុយតែគ្រាប់វាធំតិចកាច់ជូនអ្នកម្ដាយខ្ញុំធំខ្ញុំឆ្ងល់កាច់ជូនយូតណាខ្ញុំសំឡាញ់សារវាផ្អែមពេកទៅវាធំខ្លាំងឈ្ងុយទេមកទុំអត់ថាស្អុយទេអត់ថាអីហើយអត់ស្អុយទេបបដាក់
ែមែនតើសាឡាងក្រាស់មួយសាច់ហ្នឹងពេលដាក់ចូលមកទៅឡើងខ្ទេសឃើញទេបងប្អូនឃើញអានអូយសាច់ល្អមែនតើមានទឹកខ្មុំហ៎បងប្អូនមែនស្ងាយណាស់ណាកុំច្រឡំស្ងាយណាស់មែនស្ងាយណាស់ទេបងបងអើយ